លើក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 ម៉ាងគីឡូម៉ាងគីឡូអែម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 ពិសិដ្ឋ បាទសួស្តីបងប្អូនបាទនេះគឺជាវីដេអូដែលខ្ញុំយកដងអឺដែលខ្ញុំទៅដំឡើងថ្មីថ្មីក្តៅក្តៅតែម្ដងបងប្អូនយកទៅតេស្តនៅឯកកុងក្រៅតែឥឡូវចូលគីឡូហើយបងប្អូនគឺត្រីស្ពងក្រហមបាទធំមែនតើហើយដងនេះមានប្រវែង2ម៉ែត្រ28 ml អាចលេងនុយអឺ30ក្រាមចុះក្រោមបានបងប្អូនហើយដងនេះ គឺល្អមែនតើអាចលេងនុយជីកក៏បានដែរបងប្អូនព្រោះវាទុនល្មម ML អាចលេងនុយជីកក៏បានដែរនុយជីក35គឺគប់ចេញព្រោះខ្ញុំបានតេស្តរួចហើយបងប្អូន មើលបងអូស្ពងខំបងនេះធំបាទធំមែនតើមកចូលវិញខាំចិត្តជើងវិញបងជាមួយដងបងនេះដងនឹងទឹកតឡើងហើយយកមក support បាទ2ម៉ែត្រ28បងប្អូន ML អូសบายទីបងប្អូនចូល វាទុនទៅពេលអញ្ចឹងត្រីរៀងធំដែរដល់ពេលអញ្ចឹងចូលមកដល់ទាញឡើងកង់ដងអូខេ action ល្អ action ល្អ